តែក៏មានឆ្ងល់ទូរស័ព្ទមួយគឺវាមាន Wi-Fi ប៉ុន្តែលើលេងអ៊ីនធឺណិតការទៅពេលដែលមាន Wi-Fi ចឹងប៉ុន្តែលេងអ៊ីនធឺណិតការសោះមាន Wi-Fi ប៉ុន្តែអ៊ីនធឺណិតលេងអត់ការទេលេងអត់បានមាន Wi-Fi ធម្មតាតែអ៊ីនធឺណិតលេងការទៅពេលដែលយើងចូលក្នុងផែនដីឬក៏ចូលមួយវាតែលើកទៀតថាយើងផ្លូវវាអត់ដំណើរការយើងវាយ website មួយតែវាអត់ដំណើរការទេវាវាយពាក្យ CTN ណាពេលយើងវាយពាក្យ CTN ហ្នឹងគឺអ៊ីនធឺណិតលេងអត់ការទេណាបងប្អូនអញ្ចឹងវិធីចូលទៅដល់វាគឺយើងចូលទៅក្នុងsetting ចូល setting នេះយើងធ្វើការអូសឡើងលើចូលក្នុង system ពេលយើងចូលក្នុង system មកយើងធ្វើការទៅចូលក្នុងកន្លែងdata time ពេលយើងចូលក្នុង data time ហើយយើងធ្វើការមើលកន្លែង network យើងធ្វើការបែន network ដោយសារវាខុសថ្ងៃខែឆ្នាំ2វាស្ថិតនៅក្នុងឆ្នាំ2015ដល់ពេលអញ្ចឹងយើងសម័យឥឡូវ2027ហើយណាខ្ញុំមានដើរឲ្យទៀតអញ្ចឹងយើងមានតែធ្វើការបើកវាអូតូមកវានឹងលោតសេវាអូតូនៅ2026វិញហើយពេលណាវាលោត2026ហើយគឺយើងចូលមកតែលោតសេវាអ៊ីនធឺណិតដោយសារឡើងវិញទៅយើងចូលជ្រុំវិញមកហើយយើងធ្វើការវាយពាក្យថា CTN ពេលយើងវាយទៅអ៊ីនធឺណិតវានឹងដំណើរការធម្មតាវិញប៉ុណ្ណឹងហើយជាការស្ដាច់ចំពោះការអ៊ីនធឺណិតដើរឬក៏វាលោតអក្សរឬក៏ខុសថ្ងៃឆ្នាំនេះគឺអ៊ីនធឺណិតវាដំណើរការអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការចូលក្នុង setting ទៅហើយធ្វើការបើក data online វាទៅមកបើកអូតូមកគឺវាដំណើរការអូខេបងប្អូន